សូមបន្តដល់លោកអ្នកដែលកើតនៅឆ្នាំថោះវិញម្ដងបាទឆ្នាំថោះយ៉ាងម៉េចយ៉ាងម៉ាហើយអ្នកកើតឆ្នាំថោះបាទបានគេឬមួយក៏បានយើងបាទអ្នកកើតឆ្នាំថោះហ្នឹងបានគេឬមួយក៏បានយើងបាទបើបានគេនឹងបានល្មិចទៅបានយើងបានល្មិចទៅបាទអញ្ចឹងតាទាំងអស់គ្នាយើងសុំបន្តដល់ឆ្នាំថោះវិញម្ដងបាទឆ្នាំថោះលេខសំណាងគឺលេខ839បាទឆ្នាំថោះលេខសំណាងគឺលេខ839បាទលេខ839គឺលេខសំណាងអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលខមមិនដែលទូទាយដែលកំពុងតែមើលលោកអ្នកអាចឆាតចូលភេកទៅចង់បានឈុតលីកសើយអីហ្នឹងនោះនៅថៃក៏អាចផ្ញើទៅបានដែរបាទអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំសូមលោកអ្នកខមមិនលេខ839លេខ839គឺជាលេខនាំលៀបនាំចេញនាំសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំថោះបាទអញ្ចឹងលោកអ្នកខមមិនទៅលេខ839ណាបាទពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះពណ៌ទឹកសមុទ្របាទពណ៌ទឹកសមុទ្រណាបងប្អូនណាបាទអញ្ចឹងបងប្អូនស្គាល់ទេពណ៌ទឹកសមុទ្រនេះពណ៌ដូចដបទឹកខ្ញុំបង្ហាញបងប្អូនណាបាទនេះពណ៌នេះពណ៌ទឹកសមុទ្របាទពណ៌ទឹកសមុទ្រពណ៌ហ្នឹងណាសូមជម្រាបជូនលោកអ្នកអញ្ចឹងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាងគឺលេខ839ពណ៌សំណាងពណ៌ទឹកសមុទ្របាទអ្នកដែលកើតឆ្នាំថោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ839ហើយពណ៌សំណាងគឺពណ៌ទឹកសមុទ្រលោកអ្នកដែលកើតនៅឆ្នាំថោះដើមខែចូលមកខែ9ខែកញ្ញាដើមខែចូលមកភ្លាមលោកអ្នកដែលកើតនៅឆ្នាំថោះគឺមានលាបចូលមកផ្លែតបាទមានលាបចូលលក់របស់ដាច់បាទមានលាបចូលលក់របស់ដាច់បាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង839ពណ៌សំណាងពណ៌ទឹកសមុទ្រគឺដើមខែចូលមកភ្លាមលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺមានលាបសំណាងលាបសំណាងដែលលោកអ្នកឆ្នាំថោះកំពុងជួបប្រទះហ្នឹងគឺការលក់របស់ដាច់ឥឡូវនេះការលក់របស់ដាច់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងខ្ញុំអត់ដឹងថាជារបស់អ្វីទេដែលលោកអ្នកត្រូវលក់ដាច់នោះប៉ុន្តែការលក់របស់តើតើយើងដាក់លក់មែនទេដូចអ្វីដែលយើងលក់បើយើងដាក់លក់អាហ្នឹងបានគេទិញហើយបើសិនជាមិនដាក់លក់អាហ្នឹងគេមិនទិញអញ្ចឹងដើមខែចូលមកអ្នកដែលកើតឆ្នាំថោះហ្នឹងនឹងលក់របស់ដាច់អញ្ចឹងរបស់ដែលលក់ដាច់នោះខ្ញុំអត់ដឹងថាជារបស់អីទេប៉ុន្តែខ្ញុំដឹងថាលក់ដាច់អញ្ចឹងសូមជូនពរឧមាថាអ្នកកើតឆ្នាំថោះកំពុងតែចង់លក់ឡានសូមឲ្យលក់ឡានដាច់អ្នកកើតឆ្នាំថោះចង់លក់ម៉ូតូសូមឲ្យលក់ម៉ូតូដាច់អ្នកកើតឆ្នាំថោះចង់លក់ស្អីឲ្យលក់បានដូចបំណងប៉ងប្រាថ្នាអញ្ចឹងសូមជូនពរដល់អ្នកដែលកើតឆ្នាំថោះគ្រប់គ្នាទាំងអស់សូមឲ្យលក់ដាច់ដូចបំណងប៉ងប្រាថ្នារបស់លោកអ្នកទៅបាទលោកអ្នកដែលកើតឆ្នាំថោះដដែលណាបាទពីថ្ងៃទី7ដល់ថ្ងៃទី12លោកអ្នកនឹងបាត់របស់បាទប្រយ័ត្នប្រយែងណាប្រយ័ត្នបាត់របស់ណាថែរក្សារបស់ទ្រព្យបន្តិចធ្វើមិនធ្វើឲ្យគុំវងគុំប្រហែសបាទពាក្យចាស់លោកពោលថាគុកនឹងសោចោលអ្នកបង្កើតគុកនឹងសោចោលអ្នកបង្កើតណាបងប្អូនណាអញ្ចឹងយើងត្រូវធ្វើមិនយើងប្រយ័ត្នប្រយែងទ្រព្យរបស់យើងអញ្ចឹងពីថ្ងៃទី7ដល់ថ្ងៃទី12លោកអ្នកដែលកើតនៅឆ្នាំថោះសូមលោកអ្នកមានការប្រយ័ត្នប្រយែងបន្តិចបាទប្រយ័ត្នប្រយែងនឹងប្រយ័ត្នរបស់ទ្រព្យបាទប្រយ័ត្នរបស់ទ្រព្យណាបាទគឺប្រយ័ត្នបាត់របស់ហើយការបាត់របស់ហ្នឹងគឺដូចជាយានជំនិះ
មតជួបបាយធ្វើដំណើរយានជំនិះរបស់យើងហ្នឹងឡានម៉ូតូស៊ីក្លូកង់ឯហ្នឹងអាហ្នឹងក៏ត្រូវប្រយ័ត្នបាត់ដែរលុយកាក់របស់ប្រើជាប់ខ្លួនដូចជាទូរស័ព្ទដៃដូចជាអីអញ្ចឹងទៅហើយក៏សុំឲ្យមានការប្រយ័ត្នប្រយែងផ្សេងទៀតអញ្ចឹងចន្លោះពីថ្ងៃទី7ដល់ថ្ងៃទី12សម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះហ្នឹងគឺត្រូវប្រយ័ត្នបាទប្រយ័ត្នហ្នឹងគឺប្រយ័ត្នបាត់របស់ណាបងប្អូនណាបាទប្រយ័ត្នបាត់របស់ណាទោះបីរបស់នឹងតូចក្តីធំក្តីរបស់របរប្រើប្រាស់អីក៏ដោយគឺសូមឲ្យលោកអ្នកមានការប្រយ័ត្នបន្តិចបាទតែបាត់ហ្នឹងគឺវាអត់ស្រួលខ្លួនទេបាទអញ្ចឹងណាអញ្ចឹងប្រយ័ត្នបាត់របស់ណាអ្នកដែលកើតឆ្នាំថោះពីថ្ងៃទី7ដល់ថ្ងៃទី12ពីថ្ងៃទី18បាទពីថ្ងៃទី18ដល់ថ្ងៃទី22ពីថ្ងៃទី18ដល់ថ្ងៃទី22ខែសីហាឆ្នាំ2024លោកអ្នកដែលកើតនៅឆ្នាំថោះពីថ្ងៃ18ដល់ថ្ងៃទី22ខែសីហាឆ្នាំ2024លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺប្រយ័ត្នមានចំនួនឆ្លោះគ្នាបាទឆ្លោះគ្នាណាតមមាត់តមកតមពាកតមសំដីបាទតមណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះពីថ្ងៃទី18ដល់ថ្ងៃទី22សូមលោកអ្នកប្រយ័ត្នមាត់កពាកសំដីប្រយ័ត្នឆ្លោះគ្នាប្រយ័ត្នមានរឿងគេហៅថាព្រោះថាប្រកែកគ្នាមានរឿងប៉ះពាល់ពាកសំដីអីអញ្ចឹងបងប្អូនណាបាទអញ្ចឹងពីថ្ងៃទី18ដល់ថ្ងៃទី22លោកអ្នកដែលកើតនៅឆ្នាំថោះសូមប្រយ័ត្នពាកសំដីអញ្ចឹងរាល់ការនិយាយស្ដីរាល់ការធ្វើអ្វីមួយគឺលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្នបាទត្រូវតែមានការប្រុងប្រយ័ត្នណាបាទប្រុងប្រយ័ត្នហ្នឹងបានន័យថាមុននឹងយើងនិយាយអីមួយយើងប្រយ័ត្នដោយសារតែរាសីយើងធ្លាក់ហើយយើងនិយាយលេងទេនិយាយចង់ឲ្យគេល្អទេនិយាយចង់ឲ្យគេហ្នឹងថាសប្បាយនិយាយចង់ឲ្យគេរីករាយទេប៉ុន្តែវាប្រែទៅជាមិនសប្បាយវាប្រែទៅជាមិនរីករាយវាប្រែមកនាំមកនៅទុក្ខប្រែមកនាំមកនៅទុះប្រែមកនាំមកនៅបញ្ហាបាទអញ្ចឹងនៅក្នុងខែ9ខែកញ្ញាហ្នឹងគឺលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្តិចបាទចន្លោះពីថ្ងៃទីពីថ្ងៃទី18ដល់ថ្ងៃទី22ហ្នឹងគឺលោកអ្នកត្រូវមានការប្រុងប្រយ័ត្នប្រយ័ត្នហ្នឹងប្រយ័ត្នឲ្យបានខ្ពស់ថាកុំឲ្យឆ្លោះគ្នាបាទហើយការនិយាយស្ដីអីហ្នឹងក៏ប្រយ័ត្នដែរមិនមែនចេះតែនិយាយទៅទេអារិស័យដាក់អានិយាយឲ្យល្អសោះគេថាយើងនិយាយអាក្រក់ណ៎វាអញ្ចឹងណាអាចង់និយាយឲ្យគេល្អទេពេលខ្លះយើងនិយាយលេងទេវាទៅជាថាយើងនឹងអាក្រក់ថាយើងនឹងវាអីណាយនៃថាយើងនឹងវាអីអញ្ចឹងទៅអញ្ចឹងបងប្អូនត្រូវប្រយ័ត្នបាទត្រូវប្រយ័ត្នណាបងប្អូនណាបាទត្រូវប្រយ័ត្នអញ្ចឹងពីថ្ងៃទី18ដល់ថ្ងៃទី22លោកអ្នកតមមាត់តមកតមពាកសំដីរឿងអីដែលគួរនិយាយក៏និយាយរឿងអីដែលមិនគួរនិយាយកុំនិយាយណាកុំនិយាយណាវាអាចមានរឿងបញ្ហាអីកើតឡើងដោយសារយើងឆ្នាំថោះនៅក្នុងខែ9ហ្នឹងគឺជាខែដែលយើងឆុងខ្លាំងបាទអ្នកកើតឆ្នាំថោះខែ9ឆុងខ្លាំងមែនទែនណាបងប្អូនណាបាទដោយសារជាខែរកាខែរកាហើយវាឆុងខ្លាំងសម្រាប់អ្នកកើតឆ្នាំថោះអញ្ចឹងអ្នកកើតឆ្នាំថោះមានរឿងច្រើនណាដូចជារឿងស្អីរឿងស្អីអញ្ចឹងទៅអញ្ចឹងបងប្អូនគេឲ្យលៀងសោយចេញអញ្ចឹងអ្នកណាដែលមិនទាន់លៀងសោយចេញទេគឺបងប្អូនត្រូវប្រញាប់លៀងសោយចេញទៅដើម្បីយកលៀបយកសំណាងដើម្បីយកហេងឲ្យត្រឡប់មកវិញអញ្ចឹងត្រូវលៀងសោយចេញណាអ្នកកើតឆ្នាំថោះហើយអ្នកដែលកើតឆ្នាំថោះនៅចុងខែបាទ
អ្នកដែលកើតឆ្នាំថោះនៅចុងខែបងប្អូនណាបាទអ្នកដែលកើតឆ្នាំថោះនៅចុងខែចុងខែ9គឺលោកអ្នកនឹងឡើងឋានៈឡើងបុណ្យស័កឡើងតួនាទីហើយឡើងប្រាក់ខែអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះនៅចុងខែ9បាទចុងខែ9ខែកញ្ញាលោកអ្នកនឹងអាចឡើងបុណ្យស័កឋានៈតួនាទីឬមួយក៏ឡើងប្រាក់ខែបងប្អូនណាបាទអ្នកកើតឆ្នាំថោះណានៅចុងខែ9ចូលមកដល់យើងថាដើមខែយើងមានរឿងអញ្ញេអញ្ញៃច្រើនយើងមានបញ្ហាច្រើនប៉ុន្តែចូលមកដល់ចុងខែនេះគឺយើងនឹងមានរឿងល្អបានន័យថាយើងនឹងមានគេហៅថានឹងមានឡើងឋានៈឡើងតួនាទីឡើងប្រាក់ខែអញ្ចឹងធម្មតាតែយើងឡើងឋានៈឡើងតួនាទីមែនទេឋានៈតូចថាប្រាក់ខែតិចឋានៈធំប្រាក់ខែច្រើនបាទប៉ុន្តែការទទួលខុសត្រូវក៏ច្រើនដែរបាទតែគេឡើងបុណ្យឡើងស័កឲ្យយើងហើយអាហ្នឹងការទទួលខុសត្រូវក៏ច្រើនដែរអញ្ចឹងនៅដើមខែមិនសូវល្អទេអ្នកកើតឆ្នាំថោះប៉ុន្តែចូលមកដល់ចុងខែអាហ្នឹងវាមានគេហៅថាលៀបជ័យហូរចូលមកដោយសារយើងឡើងឋានៈឡើងបុណ្យឡើងស័កឡើងតួនាទីណាមនុស្សយើងធ្វើការហងៃគ្មានចង់បានអីទេខិតខំប្រឹងប្រែងធ្វើនឹងដើម្បីអីដើម្បីចង់ឲ្យទទួលបានការតបស្នងមកវិញព្រោះការធ្វើការមិនថារដ្ឋមិនថាឯកជននេះគឺប្រឹងដើម្បីអីដើម្បីខ្លួនឯងនិងគ្រួសារព្រមទាំងសង្គមជាតិខ្លួនឯងនឹងយើងសាងកិត្តិយសគ្រួសារសាងកិត្តិយសខ្លួនឯងអញ្ចឹងទៅគ្រួសារគឺយើងបានលុយពីការធ្វើការនឹងមកបានប្រាក់ខែមកយកទៅចិញ្ចឹមគ្រួសារអញ្ចឹងទៅហើយដើម្បីសង្គមជាតិនឹងកាលណាយើងពង្រឹងជាតិឲ្យជាតិនឹងជួយឲ្យយើងរីកចម្រើនឲ្យជាតិនឹងកាន់តែខ្ពស់ទៅហើយបើសិនជាជាតិនឹងវារីកចម្រើនស្គមស្កើក៏វាមានការរួមចំណែករបស់យើងដែរអមរាប្រទេសយើងរីកចម្រើនអភិវឌ្ឍនឹងក៏វាមានយើងនៅក្នុងនឹងដែរព្រោះយើងវាជាសរសៃឈាមតូចមួយនៅក្នុងការដែលយើងខិតខំប្រឹងប្រែងធ្វើការបម្រើជាតិមាតុភូមិនឹងបាទអញ្ចឹងយើងបានប្រាក់ខែមកគឺយើងបានមកពីណាមិនមែនបានមកពីអាមេរិកឲ្យទេមិនមែនបើកមកពីអូស្ត្រាលីទេគឺបានមកពីប្រជាពលរដ្ឋយើងទាំងអស់គ្នានោះណាបាទយើងធ្វើការមិនបានពីប្រជាពលរដ្ឋព្រោះប្រជាពលរដ្ឋបង់ពន្ធជិះម៉ូតូក៏បង់ពន្ធទិញម៉ូតូក៏បង់ពន្ធណាទិញអីក៏បង់ពន្ធដែរពីព្រោះថាគេកាត់ពន្ធណាប៉ុណ្ណឹងគេមិនមែនកាត់ដោយតាមម៉ូតូមុននឹងគេនាំចូលមកគេកាត់ពន្ធហើយអញ្ចឹងអ្នកលក់គេបូកបញ្ចូលពន្ធអាពន្ធហ្នឹងយកមកបើកប្រាក់ខែឲ្យថ្នាក់ឲ្យយើងដែលជាមន្ត្រីរាជការអីចឹងណាបងប្អូនណាបាទនិយាយទៅវាវែងវាឆ្ងាយទៅទៀតប៉ុន្តែគ្រាន់តែថាវាចង់រំលឹករឿងនឹងតិចបាទអញ្ចឹងចុងខែអ្នកកើតឆ្នាំថោះហ្នឹងវាឡើងបំស័កឋានៈតួនាទីឲ្យឡើងប្រាក់ខែហើយបាទអញ្ចឹងសូមអបអរសាទរឲ្យបើឡើងប្រាក់ខែច្រើនអាហ្នឹងចាំប្រាប់លោកគ្រូមហាជុំផងបាទមិនជប់លៀងឲ្យទេគ្រាន់តែប្រាប់ទៅប៉ុណ្ណឹងទៅក៏ខ្ញុំសប្បាយចិត្តដែរបាទចឹងឥឡូវនេះសុំប៉ុណ្ណឹងណាអ្នកដែលកើតឆ្នាំថោះលេខសំណាងគឺលេខ839ហើយពណ៌សំណាងគឺពណ៌ទឹកសមុទ្របាទបន្តមកទៀតខ្ញុំសុំទស្សន៍ទាយជូនណាលោកអ្នកដែលកើតនៅឆ្នាំរោងបាទឆ្នាំរោងគឺលោកអ្នកមួយចំនួនអ្នកកើតឆ្នាំរោងច្រើនហើយ fan ខ្ញុំគឺអ្នកកើតឆ្នាំរោងច្រើនមែនតើគាត់កំពុងរងចាំស្ដាប់ហើយបាទគាត់ថាតើរាសីរបស់គាត់ឆ្នាំរោងនឹងយ៉ាងម៉េចដែរនៅក្នុងខែកញ្ញាខែ9ឆ្នាំ2024នេះឥឡូវនេះអ្នកដែលតន្ទឹងរងចាំមកដល់ហើយអញ្ចឹងអ្នកកើតឆ្នាំរោងរងចាំស្ដាប់ទាំងអស់គ្នាលោកគ្រូមហាជុំនឹងទស្សន៍ទាយលំអិតបាទនឹងទស្សន៍ទាយលំអិតជូនដល់លោកអ្នកបាទថាតើលោកអ្នកនឹងយ៉ាងម៉េចដែរឆ្នាំរោងនៅក្នុងខែ9អញ្ចឹងឆ្នាំរោងនៅក្នុងខែ9លេខសំណាងគឺលេខ669ពណ៌សំណាងគឺពណ៌ទឹកក្រូចអញ្ចឹងលោកអ្នកដែលកំពុងតាមបានទស្សនានៅការ live របស់លោកគ្រូមហាជុំ
ជាពិសេសអ្នកដែលកើតឆ្នាំរោងសូមខមមិនលេខសំណាងគឺលេខ669បាទលេខសំណាងលេខ669ពណ៌សំណាងគឺពណ៌ទឹកក្រូចអញ្ចឹងបានន័យថាលោកអ្នកដែលកើតឆ្នាំរោងលោកអ្នកពាក់អាវពណ៌ទឹកក្រូចបាទនៅពេលណាដែលលោកអ្នកគិតថាសំខាន់ណាបាទទៅចរចាការងារទៅណាទៅណីអីអញ្ចឹងទៅពាក់អាវពណ៌ទឹកក្រូចដែលជាពណ៌នាំភ្លៀបដែលជាពណ៌នាំសំណាងអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងសូមខមមិននៅលេខសំណាងគឺលេខ669ហើយពណ៌សំណាងពណ៌ទឹកក្រូចបាទដែលជាពណ៌លៀបពណ៌ជ័យសម្រាប់លោកអ្នកទាំងអស់គ្នាលោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់គ្នាបាទដើមខែចូលមកដល់បាទដើមខែចូលមកដល់លោកអ្នកមានរឿង2ដែលកំពុងតែប្រឈមមុខបាទដើមខែចូលមកដល់អ្នកកើតឆ្នាំរោងមានរឿង2ត្រូវប្រឈមមុខត្រូវជួបបាទអញ្ចឹងរឿង2ដែលលោកអ្នកត្រូវជួបហ្នឹងដើមខែ9ចូលមកដល់រឿងទី1បញ្ហាលុយកាក់បាទបញ្ហាលុយកាក់ហ្នឹងមិនមែនលុយហូរចូលទេណាគេថាស្ទះលុយបាទស្ទះលុយអញ្ចឹងអ្នកដែលកើតឆ្នាំរោងដើមខែចូលមកដល់លោកអ្នកនឹងមានបញ្ហាស្ទះលុយអញ្ចឹងស្ទះលុយហ្នឹងហ្មងថាលុយកាក់ដែលយើងរកហ្នឹងវារកមិនបានណាវាស្ទះលុយលុយវាចូលតិចណាវាត្រូវចំណាយទៅវិញច្រើនបាទលុយចូល1000វាចាយទៅវិញ2000អញ្ចឹងទៅលុយចូល2000វាចាយទៅវិញ3000អីអញ្ចឹងទៅអញ្ចឹងអ្នកដែលកើតឆ្នាំរោងហ្នឹងចូលមកដល់ខែ9នឹងភ្លៀងទី1គឺមានបញ្ហាស្ទះលុយដើមខែលុយរអត់បានលក់អីក៏លក់មិនចេញអញ្ចឹងវាធ្វើឲ្យយើងនឹងចំណូលចូលតិចចំណាយទៅវិញច្រើនមួយខែយើងរកចំណូលចូលបានតែ1000ប៉ុន្តែយើងចាយទៅវិញអស់2000មួយខែយើងរកបាន3000យើងចាយទៅវិញអស់4000អញ្ចឹងធ្វើឲ្យយើងនឹងមានវិបត្តិលុយកាក់អីវិបត្តិសេដ្ឋកិច្ចអីអ្នកកើតឆ្នាំរោងនៅក្នុងខែ9បាទហើយមិនត្រឹមតែវិបត្តិសេដ្ឋកិច្ចចូលមកហើយយើងថែមទាំងមានគេហៅថាបញ្ហាផ្លូវចិត្តទៀតយើងលំបាកចិត្តហ្នឹងបងប្អូនយើងលំបាកចិត្តបែរថាផ្លូវចិត្តរបស់យើងហ្នឹងវាអត់រឹងមាំផ្លូវចិត្តរបស់យើងហ្នឹងវាអត់សប្បាយផ្លូវចិត្តរបស់យើងហ្នឹងវាអត់រីករាយផ្លូវចិត្តរបស់យើងហ្នឹងវាអត់គេថាធ្វើអីមួយវាអត់បានដូចចិត្តដូចបំណងណាវាចេះតែមានឧបសគ្គកើតឡើងវាចេះតែមានរឿងរ៉ាវកើតឡើងវាចេះតែមានបញ្ហាកើតឡើងអញ្ចឹងអ្នកដែលកើតនៅឆ្នាំរោងហ្នឹងគឺចូលមកដើមខែ9ចូលមកភ្លាមហ្នឹងរឿងពីរធំធំដែលយើងចង់ជួបហ្នឹងគឺវាជួបទៅហើយគឺរឿងស្ទះលុយនិងរឿងពិបាកចិត្តបាទចូលមកស្ទះលុយហ្មងគាត់ទៅចូលខែ9ហ្មងគាត់ថាកុំវិក្លានេះគោច្រាំងតិចហ្មងរលុយអីមិនបានស្ទះហ្មងណាបាទលុយវាមានតែចំណាយអាចំណូលវាអត់បានអញ្ចឹងលឹកឈើក៏លោះមិនតន់ដែរមែនទេអញ្ចឹងពិបាកវេទនាហើយវាកើតអារឿងព្រួយចិត្តទៅថាបើអត់លុយអញ្ចឹងអាចិត្តហ្នឹងឲ្យវាសុបាយទៅវាអត់សុបាយទៀតវាមានរឿងវាមានបញ្ហាកើតឡើងរកម្មរកុសចូលមកធ្វើឲ្យយើងនឹងវាចេះតែមានអូទុកមនិញតោមនិញកើតឡើងអីអញ្ចឹងទៅអញ្ចឹងអ្នកដែលកើតឆ្នាំរោងហ្នឹងត្រូវប្រឈមមុខច្រើននៅក្នុងខែ9ហើយបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំរោងណាប៉ះសិនបើយើងមិនតន់លៀងសើចចេញទៀតអាហ្នឹងគឺអូយពិបាកណាស់បាទពិបាកមែនទែនប៉ុន្តែបើសិនជាយើងបានលៀងសើចហើយអ្នកកើតឆ្នាំរោងអាហ្នឹងប្រែមកមានប្រក្រតីភាពវិញមិនថាប្រែមកល្អវិញអញ្ចឹងអ្នកដែលកើតឆ្នាំរោងគឺគួរគិតពិចារណាមើលទៅហើយលៀងសើចចេញទាំងអស់គ្នាណាឲ្យកាក់កបឲ្យហេងត្រឡប់មកវិញអញ្ចឹងអ្នកដែលកើតឆ្នាំរោងពីថ្ងៃទី8បាទពីថ្ងៃទី8ដល់ថ្ងៃទី13មានគេលៀបពណ៌បាទមានគេលៀបពណ៌ទៀតពីថ្ងៃទី8ដល់ថ្ងៃទី13អ្នកកើតឆ្នាំរោងគឺមានគេលៀបពណ៌
បាទគឺមានគេលាបពណ៌អញ្ចឹងពីថ្ងៃទី18ដល់ថ្ងៃទី20ដល់ថ្ងៃទីអឺពីថ្ងៃទី8ដល់ថ្ងៃទី13អ្នកកើតឆ្នាំរោងពីថ្ងៃទី8ដល់ថ្ងៃទី13ខែ9ហ្នឹងនឹងមានគេលាបពណ៌គេលាបពណ៌មិនថាគេនិយាយមិនល្អពីយើងបាទគេនិយាយមិនល្អពីយើងហើយការនិយាយមិនល្អពីយើងហ្នឹងវាមិនដែលនិយាយរឿងប៉ិតណាអូម៉ាត់ឲ្យយើងរងថ្ងៃយើងស្ទះលុយប៉ិតមែនឆ្នាំរោងយើងកំពុងតែស្ទះលុយយើងកំពុងរកលុយអត់បានប៉ុន្តែវាមានគេមកលាបពណ៌យើងវាដល់និយាយដើមយើងថាយើងនឹងរងអីជាពាក់គេច្រើនណាយើងផ្ទាល់ខ្លួនយើងមិនមិនប៉យើងមិនប៉ឌីសែនទេថាយើងជាពាក់លុយគេប៉ុន្តែអានេះដែលទៅនិយាយនឹងវាទៅនិយាយថាយើងនឹងជុំពាក់លុយគេដល់ទៅ100ដុល្លារនោះការពិតយើងជាពាក់គេតែ50ទេយើងជុំពាក់គេតែ50ដុល្លារទេប៉ុន្តែគេទៅដល់និយាយប្រាប់គេថាយើងនឹងជុំពាក់គេដល់ទៅ100អញ្ចឹងយើងមានសក្តីឈឺចាប់ប៉ុន្តែយើងអ្នកកើតឆ្នាំរោងយើងដឹងហើយថាយើងជន់ឆ្នាំឆ្នាំនេះគឺឆ្នាំរោងបាទឆ្នាំ2024ហ្នឹងឆ្នាំរោងហើយអញ្ចឹងយើងដែលកើតឆ្នាំរោងដែរគឺវាជន់ឆ្នាំអញ្ចឹងបើសិនជាយើងឈឺចិត្តហើយព្រោះថាសុកគេមកនិយាយដើមសុកគេមកលៀបពណ៌សុកគេមករករឿងធ្វើបាបយើងគឺយើងត្រូវតែមានការប្រុងប្រយ័ត្នប៉ុន្តែការប្រុងប្រយ័ត្នរបស់យើងហ្នឹងមិនមែនលឺហើយយើងទៅជេរគេទេមិនមែនលឺហើយយើងទៅវែកញែករកហេតុផលខុសត្រូវនោះទេយើងអត់អាចធ្វើបែបនឹងបានទេប៉ុន្តែយើងមានតែការអត់ធ្មត់យើងត្រូវចាំថាអ្នកដែលនិយាយដើមគេអ្នកដែលលៀបពណ៌គេចង់មុននឹងក្រោយទេវតាលោកគង់តែមានយុត្តិធម៌សម្រាប់យើងនេះហើយបើយើងរាសីយើងកំពុងតែចោះផងយើងទៅតវ៉ាជាមួយគេវានឹងក្លាប់ចាក់ណាខ្មៅវាទៅជាសបាទអាក្រក់វាទៅជាល្អវិញអញ្ចឹងយើងគេអាក្រក់នោះគេនិយាយដើមយើងជាជនរងគ្រោះហើយត្រូវគេនិយាយដើមហើយវាថែមទាំងនាំទុកទោសមកដល់យើងទៀតអញ្ចឹងសូមយើងមានការប្រុងប្រយ័ត្នណាអ្នកណានិយាយដើមអីនិយាយទៅយើងមានការអត់ធ្មត់ណាយើងមានការអត់ធ្មត់អ្នកដែលកើតឆ្នាំរោងបើមិនមានការអត់ធ្មត់ទេគឺនឹងមានបញ្ហាអីកើតឡើងហើយអញ្ចឹងយើងអត់ធ្មត់បន្តិចទៅពីថ្ងៃទី8ដល់ថ្ងៃទី13ខែ9ទេវតានឹងជួយយើងនៅថ្ងៃណាមួយពីព្រោះយើងអ្នកកើតឆ្នាំរោងយើងជាមនុស្សល្អយើងគឺជាមនុស្សមួយដែលហ៊ានលះបង់ចំពោះអ្នកដតីយើងជាមនុស្សមួយដែលជួយដល់អ្នកដតីប៉ុន្តែអ្នកដតីមិនដែលជួយយើងវិញទេប៉ុន្តែយើងជឿជាក់ថាបើមនុស្សមិនជួយក៏ទេវតាតាមជួយយើងដែរបាទពិភពលោកទេវតាត្រូវតែមានបណិតដើម្បីជួយយើងណាហើយអ្នកដែលកើតឆ្នាំរោងលោកអ្នកត្រូវលៀងសើចចេញទាំងអស់គ្នាដើម្បីទទួលលៀបដើម្បីទទួលជ័យនៅក្នុងឆ្នាំថ្មីហើយជៀសផុតពីរឿងមិនល្អអញ្ចឹងខ្ញុំសូមបន្តទៀតលោកអ្នកដែលកើតឆ្នាំរោងពីថ្ងៃទី19ដល់ថ្ងៃទី13លោកអ្នកដែលកើតឆ្នាំរោងពីថ្ងៃទីពីថ្ងៃទី19ដល់ថ្ងៃទី23លោកអ្នកនឹងមានការជ្រុំជ្រែងពីបុរសម្នាក់បាទលោកអ្នកនឹងមានការជ្រុំជ្រែងពីបុរសម្នាក់ហើយនឹងជួយធ្វើឲ្យយើងនឹងរួចទុកបានមួយគ្រាបាទជ្រុំជ្រែងជួយឲ្យយើងរួចទុកបានមួយគ្រាណាបងប្អូនណាបាទរួចទុកបានមួយគ្រាអញ្ចឹងបងប្អូនដែលកើតនៅក្នុងឆ្នាំរោងពីថ្ងៃទី19ដល់ថ្ងៃទី23ខែកញ្ញាគឺខែ9អ្នកកើតឆ្នាំរោងស្មុគស្មាញណាបាទអញ្ចឹងបានខ្ញុំឲ្យលៀងសើចចេញដើម្បីកំចាត់នៅភាពស្មុគស្មាញណាហើយចូលមកដល់ថ្ងៃ19ដល់ថ្ងៃទី23ហ្នឹងអ្នកដែលកើតនៅឆ្នាំរោងហ្នឹងនឹងមានគេហៅថាមនុស្សទី3ដែលជាបុរសចូលមកនៅក្នុងជីវិតរបស់យើងមិនថាចូលមកជួយយើងជ្រុំជ្រែងយើង
បាទឲ្យយើងរួចពីទុកលំបាកបានមួយគ្រាបាទអញ្ចឹងយើងពិបាកយើងវេទនាប៉ុន្តែចូលមកដល់ថ្ងៃទី19ដល់ថ្ងៃទី23ហ្នឹងនឹងមានបុគ្គលមួយចូលមកហើយនឹងនឹងជួយជ្រោមជ្រែងយើងដូចថាជួយជ្រោមជ្រែងជួយផ្ដល់ផ្លូវថ្មីឲ្យយើងដើរអញ្ចឹងទៅបានយើងបានដោះស្រាយបានមកគ្រាដែរពីលំបាកប្រែមកជាលែងលំបាកអញ្ចឹងទៅពីកើតទុកប្រែមកលែងកើតទុកអីអញ្ចឹងទៅអញ្ចឹងលោកអ្នកនឹងទទួលបានការជ្រោមជ្រែងណាពីមនុស្សប្រុសបាទអញ្ចឹងយើងចាំមើលនៅក្នុងថ្ងៃ19ដល់ថ្ងៃទី23ហ្នឹងមានអ្នកណាដែលជាកំឡោះហ្នឹងមកជួយជ្រោមជ្រែងយើងយើងចាំអត់មើលទាំងអស់គ្នាអញ្ចឹងសូមជូនពរឲ្យលោកអ្នកមានលាភមានសំណាងឲ្យហេងទាំងអស់គ្នាឲ្យកាក់កបទាំងអស់គ្នាឲ្យជោគជ័យទាំងអស់គ្នាណាបងប្អូនណាបាទហើយលោកអ្នកដែលកើតនៅឆ្នាំរោងនៅចុងខែ9មានដំណឹងល្អចូលមកបាទមានដំណឹងល្អចូលមកបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងចុងខែ9អ្នកដែលចំណែនយើងអ្នកដែលលាភពណ៌យើងអ្នកដែលធ្វើបាបយើងអ្នកដែលអីអីហ្នឹងគឺវិនាសសាបសូន្យហើយចុងខែ9ចូលមកដល់គឺយើងនឹងមានលាភមានជ័យមានដំណឹងល្អអញ្ចឹងដំណឹងល្អហ្នឹងដំណឹងដែលយើងទន្ទឹងរង់ចាំបាទដំណឹងដែលយើងពឹងពាក់គេដំណឹងដែលយើងទន្ទឹងរង់ចាំដំណឹងដែលយើងពឹងពាក់គេដំណឹងដែលយើងគិតថាវាចូលមកដល់វាធ្វើឲ្យជីវិតយើងស្រស់បំព្រងណាអញ្ចឹងនៅចុងខែ9នេះដំណឹងល្អនេះនឹងចូលមកដល់ហើយនឹងជួយឲ្យយើងនឹងមានភាពភ្លឺស្វាងត្រឡប់មកវិញអញ្ចឹងអ្នកកើតឆ្នាំរោងបើទោះបីជាខែ9នឹងមានឧបសគ្គច្រើនក៏ពិតមែនប៉ុន្តែយើងក៏មានដំណឹងល្អចូលមកទន្ទឹមគ្នានេះដែរអញ្ចឹងខ្ញុំសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់បាទទាំងបុរសទាំងស្ត្រីសូមជួបប្រទះតែនឹងសេចក្តីសុខជារៀងរហូតកុំបីមានចន្លោះឡើយបាទហើយសូមលោកអ្នកដែលកើតនៅឆ្នាំរោងខមមិនលេខសំណាងគឺលេខ669ហើយពណ៌សំណាងគឺពណ៌ទឹកក្រូចបាទពណ៌សំណាងគឺពណ៌ទឹកក្រូចឥឡូវនេះខ្ញុំសូមបន្តបាទសូមបន្តទស្សន៍ទាយដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ599លោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិននៅលេខសំណាងបាទគឺលេខ599លេខ599គឺជាលេខនាំលាភគឺជាលេខនាំសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់អញ្ចឹងអស់លោកដែលកើតនៅឆ្នាំម្សាញ់សូមខមមិនលេខ599ទាំងអស់គ្នាណាបងប្អូនណាបាទពីព្រោះលេខ599គឺជាលេខនាំលាភនាំសំណាងសម្រាប់យើងទាំងអស់គ្នាដែលកើតនៅឆ្នាំម្សាញ់បាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់ខមមិនលេខ599ទាំងអស់គ្នាទៅហើយចំណែកឯពណ៌សំណាងគឺពណ៌ពងមាន់អញ្ចឹងនៅក្នុងខែ9នេះលោកអ្នករកអាវពាក់ពណ៌ពងមាន់ណាបាទពណ៌ពងមាន់គឺជាពណ៌លាបពណ៌សំណាងពណ៌ហេងណាបងប្អូនណាបាទអញ្ចឹងអរគុណលោកអ្នកទាំងប៉ុណ្្នឹងខ្ញុំសូមបន្តទូទាយនៅជោគជតារាសីជូនដល់លោកអ្នកបាទជោគជតារាសីជូនដល់លោកអ្នកលោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទដើមខែ9ចូលមកដល់គឺលោកអ្នកនឹងមានចំនួនឆ្លោះគ្នាហើយចំនួនឆ្លោះគ្នានឹងគឺសំដៅទៅលើប្តីប្រពន្ធបាទទៅលើប្តីប្រពន្ធណាបងប្អូនណាបាទអញ្ចឹងដើមខែចូលមកដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់នឹងមានចំនួនឆ្លោះគ្នាបាទនឹងមានចំនួនឆ្លោះគ្នាអញ្ចឹងចំនួនឆ្លោះគ្នានឹងអត់មានតែឆ្លោះជាមួយអ្នកណាទេគឺឆ្លោះជាមួយនឹងក្រុមគ្រួសារ
ឬមួយក៏ប្រពន្ធប្តីប្តីប្រពន្ធនឹងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺដើមខែ9ចូលមកដល់លោកអ្នកនឹងមានចំនួនឆ្លោះតោះតែងគ្នាជាមួយនឹងគ្រួសារប្តីប្រពន្ធពីរឿងតូចទៅជារឿងធំហើយពីរឿងដែលមិនបានប្រយោជន៍អីហ្នឹងវាទៅជារឿងដែលធ្វើឲ្យយើងហ្នឹងវារំខានផ្លូវកាយផ្លូវចិត្តអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងដើមខែ9លោកអ្នកដែលកើតឆ្នាំម្សាញ់សូមលោកអ្នកមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទលោកអ្នកមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាជៀសវាងការឆ្លោះប្រកែកជៀសវាងមានបញ្ហាច្រើនកើតឡើងធ្វើឲ្យយើងនឹងលំបាកអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់ប្រយ័ត្នប្រយែងណាបាទប្រយ័ត្នមែនទែនរឿងចំនួនឆ្លោះគ្នាជាពិសេសចំនួនឆ្លោះនៅក្នុងក្រុមគ្រួសារប្រពន្ធប្តីប្រយ័ត្នបន្តិចណាបងប្អូនណាបាទប្រយ័ត្នបន្តិចទៅតែมันប្រយ័ត្នទេលោកអ្នកនឹងមានបញ្ហាកើតឡើងហើយពីរឿងតូចទៅជារឿងធំឈានទៅដល់ការឆ្លោះបាក់បែកគ្នាអីទៅទៀតណោះបាទអញ្ចឹងឆ្នាំម្សាញ់ប្រយ័ត្នមែនទែនដើមខែហើយអ្នកកើតឆ្នាំម្សាញ់ពីថ្ងៃទី6ដល់ថ្ងៃទី11អ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃទី6ដល់ថ្ងៃទី11ខែ9នេះលោកអ្នកនឹងទទួលបានដំណឹងល្អចូលមកបាទទទួលបានដំណឹងល្អចូលមកបាទទទួលបានដំណឹងល្អចូលមកហើយអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងពីថ្ងៃទី6ដល់ថ្ងៃទី11លោកអ្នកនឹងទទួលបានដំណឹងល្អហើយដំណឹងល្អដែលលោកអ្នកនឹងទទួលយកបានហ្នឹងណាបាទលោកអ្នកដែលទទួលយកបានហ្នឹងថាជាដំណឹងអីទៅបាទជាដំណឹងអីទៅអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងបាទអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងគឺលោកអ្នកនឹងមានដំណឹងល្អបាទលោកអ្នកនឹងមានដំណឹងល្អចូលមកហើយដំណឹងល្អដែលចូលមកលោកអ្នកនេះគឺសិតតែជាដំណឹងនាំមកនៅលៀបដំណឹងនាំមកនៅជ័យដំណឹងនាំមកនៅសេចក្តីសុខដំណឹងនាំមកនៅហេងបាទអញ្ចឹងលោកអ្នកដឹងអីបាទគឺលោកអ្នកនឹងមានលៀបមានជ័យសុខសប្បាយហើយក៏ហេងហើយក៏កាក់កបត្រឡប់មកវិញដែរបាទអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃទី6ដល់ថ្ងៃទី11លោកអ្នកនឹងមានលៀបមានជ័យហូរចូលហើយអញ្ចឹងសួរថាលៀបជ័យដែលហូរចូលនោះជាលៀបអីទៅបាទលៀបអីក៏ដោយឲ្យតែលៀបហូរចូលតែទាំងអស់ហ្នឹងបាទដំណឹងល្អព្រោះដំណឹងល្អវាជាលៀបអីបាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់ពីថ្ងៃទី6ដល់ថ្ងៃទី11គឺនឹងមានដំណឹងល្អចូលមកនៅក្នុងខ្លួនរបស់យើងដំណឹងដែលតន្ទឹងរង់ចាំណាឆ្លោះគ្នាមួយប្រពន្ធអីចឹងប្រពន្ធថាមកវិញមកត្រូវគ្នាវិញហើយឬមួយក៏មានរឿងអីទៀតអាហ្នឹងតាមហ្នឹងទៅណាបងប្អូនណាបាទហើយអ្នកដែលកើតឆ្នាំម្សាញ់ដដែលពីថ្ងៃទី20បាទពីថ្ងៃទី20ដល់ថ្ងៃទី24អ្នកដែលកើតឆ្នាំម្សាញ់ណាពីថ្ងៃទី20ដល់ថ្ងៃទី24កុំលេងល្បែងណាបងប្អូនប្រយ័ត្នដាច់ខាតបាទកុំលេងល្បែងប្រយ័ត្នអស់គូតខោចឹងអ្នកដែលកើតឆ្នាំម្សាញ់បាទពីអ្នកដែលកើតឆ្នាំម្សាញ់កុំលេងល្បែងឲ្យសោះនៅចុងនៅថ្ងៃ20ដល់ថ្ងៃទី24អ្នកខ្លះគឺលួចលេងព្រោះឥឡូវនេះអាជ្ញាធរគេហាមគេមិនឲ្យយើងចាក់កតុយលេខទេគេមិនឲ្យយើងលេងជុលមន់ទេភ្នាល់ទេប៉ុន្តែវាលួចលេងឥឡូវគេមានអនឡាញវាទំនើបវាលួចលេងចឹងប្រយ័ត្នអ្នកដែលកើតឆ្នាំម្សាញ់ប្រយ័ត្នមែនទេណាបងប្អូនណាបាទពីថ្ងៃទី20ដល់ថ្ងៃទី24កុំលេងល្បែងឲ្យសោះទៅភ្នាល់បាល់ភ្នាល់អីហ្នឹងគឺប្រយ័ត្នអស់គូតខោប្រយ័ត្នអស់គូតខោឲ្យប្រយ័ត្នប្រពន្ធលែងចោលណាប្រយ័ត្នប្រពន្ធលែងចោលប្រយ័ត្នប្តីលែងចោលអ្នកខ្លះណាអាល្បែងហ្នឹងនិយាយពីញៀនអូនិយាយពីចង់លេងណាបាទប្រយ័ត្នណាប្រយ័ត្នលេងល្បែងឲ្យ
លែងប្រពន្ធលែងចោលប្តីលែងចោលណាបងប្អូនណាបាទអញ្ចឹងប្រយ័ត្នហេតុនេះបានប្រយ័ត្នមិនឲ្យលែងលបែងប្រពន្ធលែងចោលណាព្រោះលែងវាអត់ឈ្នះគេបាទព្រោះលែងវាអត់ឈ្នះគេអ្នកកើតឆ្នាំអាសញ្ញព្រោះជើងលេខគេថាពីថ្ងៃទី20ដល់ថ្ងៃទី24អ្នកឯងហ៊ានទៅចាក់ឆ្នោតអ្នកឯងហ៊ានទៅលែងលបែងណៃហ៊ានទៅប្រព្រឹត្តនៅលបែងស៊ីសងដែលសង្គមស្អប់ខ្ពើមហ្នឹងគឺវាអត់បានទទួលមកនៅថាលៀបសក្ការៈមកវិញវាអត់ឈ្នះគេណាវានឹងចាញ់គេវានឹងធ្វើឲ្យយើងនឹងពិបាកធ្វើឲ្យយើងនឹងវេទនាធ្វើឲ្យយើងកើតទុកអញ្ចឹងអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺប្រយ័ត្នកុំលេងលបែងឲ្យសោះបាទតែលេងចាញ់គេតែចាញ់គេលងទៅលងទៅតែលងទៅគឺអស់ហើយអស់លុយអស់កាក់នោះណាបាទដូចពាក្យចាស់គេពោលថាអឺគេពោលថាម៉េចគេថាឈ្នះមុខខ្លាញ់ចាញ់មុខសេះអស់តម្រេះអង្គុយទាយបាទអញ្ចឹងប្រយ័ត្នមែនតើអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងឈ្នះមុខខ្លាញ់ចាញ់មុខសេះអស់តម្រេះអង្គុយទាយបាទអញ្ចឹងត្រូវប្រយ័ត្នរឿងនឹងមួយអ្នកកើតឆ្នាំម្សាញ់បាទហើយអ្នកដែលកើតឆ្នាំម្សាញ់ចុងខែ9ចូលមកដល់ចុងខែគឺសុខភាពអត់ល្អទេទ្រុបទ្រោមបាទសុខភាពអត់ល្អទេអ្នកកើតឆ្នាំម្សាញ់ហ្នឹងចូលមកដល់គឺទ្រុបទ្រោមហើយបាទទ្រុបទ្រោមហើយអញ្ចឹងប្រយ័ត្នប្រយែងថែរក្សាសុខភាពបន្តិចបាទចូលមកដល់ចុងខែ9អ្នកកើតឆ្នាំម្សាញ់កុំអួតថាអញចេះឈឺទេអញរឹងមាំមែនហ្នឹងអត់ទេណាបាទតែចូលមកដល់នៅចុងខែ9ហ្នឹងគឺឈឺហើយបាទឈឺហើយអញ្ចឹងត្រូវថែរក្សាសុខភាពបន្តិចអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងនៅចុងខែ9គឺលេខគេថាឈឺឯងប៉ុន្តែឈឺធ្ងន់ឈឺតិចអាហ្នឹងខ្ញុំអត់ដឹងទេចាំអួតមើលទាំងអស់គ្នាទៅហើយប៉ុន្តែបើយើងបានដឹងមុនយើងបានថែរក្សាសុខភាពយើងបានបាទយើងបានថែរក្សាសុខភាពបានអីទៅគឺវានឹងប្រែមកល្អត្រឡប់មកវិញហើយប៉ុន្តែបើមិនបានថែរក្សាសុខភាពអីទេអាហ្នឹងគឺអាស្រ័យទៅដល់លោកអ្នកទេអាហ្នឹងខ្ញុំអត់ដឹងដែរបាទអត់ដឹងដែរបាទអញ្ចឹងជូនពរឲ្យជាទៅហើយលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងលេខសំណាងគឺលេខ599ហើយពណ៌សំណាងគឺពណ៌ពងមាន់បាទពណ៌សំណាងពណ៌ពងមាន់ណាបងប្អូនណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់កុំភ្លេច comment នៅពណ៌សំណាងគឺពណ៌ពងមាន់ហើយលេខសំណាងគឺលេខ599ខ្ញុំសូមជំរាបជូនលោកអ្នកថាលោកអ្នកទាំងអស់គ្នាប្រកបជាដឹងហើយនៅអវ័យដែលជារាសីរបស់យើងខ្ញុំតែងតែជំរាបជូនថាម្នាក់គ្រប់គ្នាបាទឥឡូវហ្នឹងគឺរាសីធ្លាក់អញ្ចឹងកាលណាតែរាសីដាក់រាសីធ្លាក់យើងគិតអីក៏គិតអត់ចាញ់ដែរបាទគិតអីក៏គិតអត់ចាញ់ដែរគិតអីក៏គិតមិនចាញ់គិតអីក៏គិតមិនលេចហើយមុខរបរការងារចំនួនជួញដូរអីគឺមិនដែលល្អទេគឺចេះតែងតែមានឧបសគ្គកើតឡើងរហូតបាទតិចទៅមានរឿងនេះកើតឡើងតិចទៅមានរឿងនោះកើតឡើងតិចទៅមានបញ្ហានេះកើតឡើងតិចទៅមានបញ្ហានោះកើតឡើងថាមានរឿងមិនចេះចប់មិនចេះហើយចូលមកនៅក្នុងខ្លួនជីវិតយើងហើយប្រសិនបើលោកអ្នកដឹងថាខ្លួនយើងនឹងរាសីដាក់រាសីធ្លាក់ឬមួយមានរឿងអវិជ្ជមានច្រើនណាបងប្អូនយើងអាចកត់សម្គាល់បានយើងអាចកត់សម្គាល់បានមិនបាច់ចាំទៅកត់សម្គាល់លោកគ្រូមហាជុំឬបាច់ទៅកត់សម្គាល់អ្នកណាទេយើងកត់សម្គាល់តែខ្លួនយើងទៅបានហើយបងប្អូនណាបាទយើងកត់សម្គាល់ខ្លួនយើងនឹងបានថាអាការៈរបស់យើងកាលណាតែរាសីធ្លាក់ខ្លាំងហើយគឺទី1វាចូលមកតាមដំណេករបស់យើងណាបងប្អូនអមនុស្សទាំងឡាយរឿងមិនល្អទាំងឡាយហ្នឹងគឺវាចូលមកវាធ្វើឲ្យយើងដេកអត់លក់ហ្មងវាធ្វើឲ្យយើងដេកអត់លក់ដេកមិនលក់ចេះតែគិតចេះតែខ្វល់ចេះតែព្រួយរឿងមិនគួរគិតក៏គិតរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរខ្វល់ក៏ខ្វល់កើតរឿងនឹងឡើងមកហ្មងថារឿងមិនគួរគិតទេវាគិតរឿងមិនគួរខ្វល់ទេវាខ្វល់រឿងមិនគួរព្រួយទេវាព្រួយ
រឿងมันគួរថាអញគិតទេគិតអញ្ចឹងវាធ្វើឲ្យយើងដេកមិនលក់វាធ្វើឲ្យយើងភ័យវាធ្វើឲ្យយើងព្រួយហើយពេលខ្លះយើងដេកលក់ដែរប៉ុន្តែវាមិនស្កប់ណាវាចេះតែយល់សពมันល្អអីអីអញ្ចឹងទៅពេលខ្លះយើងដេកលក់ដែរយល់សពដូចថាតិចតួចដែរភ្ញាក់ពីដេកឡើងយើងអត់មានកម្លាំងភ្ញាក់ពីដេកឡើងអត់មានកម្លាំងទេអូយបាក់ណាអត់មានកម្លាំងទេហើយបើថាអ្នកដេកអ្នកដួលហ្នឹងគឺថាអូយដេកអានៀលពេញពុកហើយប៉ុន្តែបើអ្នកថាមានគោលចំហររឹងមាំភ្ញាក់ឡើងក្រោកទៅទាំងកម្លាំងចិត្តណាកម្លាំងកាយអត់មានទេវាក្រោកឡើងទាំងកម្លាំងចិត្តបាទហើយនៅក្នុងខ្លួនយើងហ្នឹងថាអត់មានកម្លាំងទេដើរមកលើកជើងចង់រួចផងចេះតែខ្ញុំចេះតែអស់កម្លាំងចេះតែហត់លហិតលហៃស៊ីបាយបានទាំងចានស៊ីបាយហើយអត់នៅតែអស់កម្លាំងទៅទៀតណាមានបញ្ហាមានឧបសគ្គមានរឿងរ៉ាវកើតឡើងចប់គ្រប់យ៉ាងទាំងអស់ហើយធ្វើឲ្យយើងនឹងគិតអីក៏មិនចាញ់ហើយខ្លួនវាមិនសុបាយវាចេះតែមានស្អីចាក់រុកពេញខ្លួនចាក់ដោតរសុបកើតឡើងមកអូយងាយញ៉ៃមែនតើហើយក្នុងខ្លួនរបស់យើងនឹងមុខយើងនឹងអូក្តៅភួលបេះដូងនឹងលោតកន្ត្រាក់អាស្មាននឹងវាចុកវាតឹងអាក្នុងខ្លួននឹងវាពិបាកវាវេទនាវាមួមម៉ៅវាក្តៅកាហាយវាកើតទុកអាទាំងអស់ហ្នឹងហើយរឿងដែលខ្ញុំនិយាយទាំងតែ 30% ទេបាទវេទនាដូចគេយកស្អីមកចាក់មកមូលមកអញ្ចឹងហើយបេះដូងយើងនឹងចង់ធ្លាយណាពេលខ្លះបាក់ចិត្តពេកទៅប៉ែតប៉ែតហ្នឹងមើលបេះដូងខ្ញុំផងបើវាលោតលោតយ៉ាងហ្នឹងមកវាផ្ទុះទៅវាងាប់ទៅលេងតែមើលបេះដូងអត់អីផងបេះដូងនៅល្អអត់មានរឿងអីកើតឡើងផងហើយមិនអត់មុខខ្ញុំក្តៅមិនពេតស្ទាបមើលតិចស្រេបនឹងមានស្អីទៅត្រាំទឹកកកទៀតអ្នកខ្លះនៅតែមិនបាត់ក្តៅវានៅតែក្តៅវានៅតែកុហលកុហាយវានៅតែចក់បោកពេញនឹងណាបងប្អូនហើយអូហើយញ៉ៃញ៉ៃច្រើនឈឺសពខ្លួនមកហើយអញ្ចឹងអានឹងគេហៅថារាសីយើងដាក់ខ្លាំងហើយចិត្តដល់ដំណាក់កាលមួយដែលឈួតហើយអញ្ចឹងបងប្អូនត្រូវតែកែខៃស្ថានភាពឡើងវិញកុំបដោយឲ្យរឿងនឹងវាកាន់តែទៅអញ្ចឹងយើងត្រូវមានវិធីបើកពន្លឺរាសីរបស់យើងចឹងកាលណាតែយើងរៀបសៃដាក់ឲ្យអ្វីអ្វីគ្រប់យ៉ាងគឺសូនទាំងអស់ពាក្យថាសូននេះគិតអីអត់ចេញទេចឹងយើងត្រូវបើកពន្លឺរៀបសៃឡើងវិញកាលណាតែយើងបានបើកពន្លឺរៀបសៃយើងឡើងវិញហើយបងប្អូនកូនក្មួយខ្ញុំសូមជម្រាបជូនថាគឺអ្វីអ្វីនឹងប្រែស្រឡះមកមួយគុណនឹង10បែរថាពីមុនដែលអាក្រក់ពីមុនដែលមិនល្អពីមុនដែលដេកមិនលក់ពីមុនដែលអស់កម្លាំងលហិតលហៃឈឺដៃឈឺជើងលើកដៃលើកជើងមិនរួចចេះតែស្ពឹកសោពុនចេះតែបបាក់វេទនាហ្នឹងណាកាលណាទីយើងធ្វើពិធីបើកពន្លឺរាសីឡើងវិញគឺបានហើយការបើកពន្លឺរាសីហ្នឹងគឺធ្វើយ៉ាងម៉េចគឺយើងមានទៀនបាទមានទៀនគេហៅថាទៀនបើកពន្លឺរាសីអញ្ចឹងពេលដែលយកមកថាយើងមើលលោកគ្រូមហាជុំឡាយចប់គឺយើងចូលដេកអញ្ចឹងមុននឹងយើងចូលដេកហ្នឹងយើងយកអាទៀនបើកពន្លឺរាសីហ្នឹងចំនួន10បាទចំនួន10ដាក់នឹងថាសមួយមកយើងដុតយើងដាក់ដុតទៅហើយយើងក៏ចូលដេកទៅកាលណាទីយើងសងំដេកទៅអាពន្លឺភ្លើងទៀននឹងវាឆេះឡើងគឺតំណាងឲ្យធម្មពលវិជ្ជមានអញ្ចឹងធម្មពលវិជ្ជមានកាលណាទៅវាឆេះទៅវានឹងប្រឆាំងជាមួយនឹងធម្មពលអវិជ្ជមានអញ្ចឹងភ្លើងទៀនដែល10ដែលខ្ញុំឲ្យ10នឹងគឺ10ដើម្បីកំទេចនៅធម្មពលអវិជ្ជមានអញ្ចឹងធម្មពលអវិជ្ជមានទាំងអស់នឹងកាលណាទៅវាប៉ះភ្លើងទៀននឹងគឺវា10ឆេះខ្ទេចហើយកាលណាវាអស់ធម្មពលអវិជ្ជមានហើយគឺធម្មពលវិជ្ជមានគឺវានឹងចូលមកអញ្ចឹងធម្មពលវិជ្ជមានវាចូលមកវាធ្វើឲ្យយើងនឹងប្រែក្លាយទៅជាល្អហើយប្រសិនបើក្នុងផ្ទះសំបែងរបស់យើងមាននៅធម្មពលអាក្រក់កើតឡើងអាណាធ្វើអំពើធ្វើអំពន់ដាក់យើងពន្លឺនៃភ្លើងទៀននៃការបើកពន្លឺរាសីហ្នឹងនឹងជួយជំរុញឲ្យផ្ទះយើងប្រែជាល្អជំរុញឲ្យស្ថានភាពរបស់យើងនឹងប្រែទៅជាមានប្រសិទ្ធភាពឡើងវិញ
ចឹងបងប្អូនត្រូវទៅរកទៀនដែលជាទៀនជ័យមង្គលហ្នឹងដុតរយៈពេល10ថ្ងៃជាប់គ្នាហើយក្នុងមួយថ្ងៃបងប្អូនមកយប់យើងដុត10ទៀនហើយបងប្អូនដែលដេកមិនលក់ក៏ប្រែមកដេកលក់បងប្អូនដែលអស់កម្លាំងល្ងឹតខ្វល់ខ្វាយក៏ប្រែមកល្អមកវិញគ្រប់យ៉ាងទាំងអស់អត់មានអីដែលបងប្អូនពិបាកវេទនាកើតទុកតទៅទៀតទេគឺបងប្អូននឹងល្អគឺបងប្អូននឹងបានជោគជ័យគឺបងប្អូននឹងបានរីករាយអញ្ចឹងរាល់ទុករាល់កង្វល់ទាំងឡាយយើងនឹងបាត់ហើយបងប្អូននឹងលែងស្គាល់អាពាក្យងាកវត្តកតុយហ្នឹងគឺប្រែមកជាល្អឡើងវិញប្រែមកជាមានភាពល្អប្រសើរមកវិញអញ្ចឹង